ជាសុំបងអរហៀងឥឡូវសុំនិយាយអំពីលុយចុះឈ្មោះចូលទីជាមួយក្រសួងទីដោយសារមានបងប្អូនជាច្រើនបានឆាតមកខាងខ្ញុំឲ្យជួយចុះឈ្មោះជូនប៉ុន្តែអធិស្ឋានដោយសារខាងខ្ញុំទទួលបានតែម្នាក់ទេក្នុងមួយថ្ងៃហើយអញ្ចឹងបងប្អូនដែលសិក្សាជាមួយខាងខ្ញុំគាត់កក់តាំងពីខែមុនឬក៏ពីលើកមុនដែលចុះបានណាអញ្ចឹងខាងខ្ញុំអាចទទួលបានទេប៉ុន្តែបងប្អូនអាចចុះខ្លួនឯងនៅក្នុងទូរស័ព្ទដៃបើសិនជាទូរស័ព្ទដៃបងប្អូនអ៊ីនធឺណិតរៀងលឿនឬក៏បងប្អូនដែលមានពេលចុចនៅក្នុងកុំព្យូទ័រអញ្ចឹងបងប្អូនអាចចុចបានរបៀបចុចនោះគឺបងប្អូនត្រូវ log in មក log in មកចេញបែបនេះមកបន្ទាប់មកបងប្អូនចុចលេខខ្វាចុងស៊ីនឆុងនេះដល់នេះចុចលេខខ្វាចុងស៊ីនឆុងហើយនៅខាងក្រោមនេះយើងឃើញសាលាមែនទេឃើញសាលាអញ្ចឹងបងប្អូនត្រូវមើលជាមុនថាសាលានោះគេចុះថ្ងៃណាហើយបន្ទាប់មកបើដឹងថាអត់ទៀតចុះផ្សេងម៉ោងថ្ងៃ7ថ្ងៃ7ថ្ងៃស្អែកហ្នឹងអញ្ចឹងមានតែគេចុះម៉ោង9ព្រឹកអញ្ចឹងម៉ោង 8:55 អីបងប្អូន log in ចូលមក log in ចូលមកបន្ទាប់មកយើងត្រូវមើលថាសាលាណាដែលយើងចូលទៅឥឡូវនេះស្វនស៊ីវេគុក in Bukchi Center អញ្ចឹងសាលាហ្នឹងអញ្ចឹងបងប្អូនមើលនីតិថាម៉ោង 8:59យើងដាក់លើនឹងមកបើសិនជាទូសាប់យើងម៉ោង 8:59 ហ្នឹងយើងចាំចុចយ៉ាងឡៃសាលាហ្នឹងមកអញ្ចឹងគាត់ថាម៉ោង 9:00 ព្រឹកបងប្អូនចុចលើសាលាមែនទេបងប្អូនចុចលើសាលាឥឡូវគាត់ថាម៉ោង 9:00 ព្រឹកបងប្អូនចុចលើសាលាព្រឹកហើយចុចមកឡៃស៊ីនឆុងហើយចុចអូខេតែម្ដងទៅអញ្ចឹងនឹងជាប់ហើយដែរនឹងជាប់ហើយប៉ុន្តែបើសិនជាករណីអ៊ីនធឺណិតបងប្អូនខ្សោយយើងចុចនៅលើសាលាយ៉ាងហើយវានៅវល់យ៉ាងយូរហើយបន្ទាប់មកយើងអស់មកក្រុមយើងចុចស៊ីនឆុងទៅវានៅវល់បន្តិចទៀតអញ្ចឹងយើងចុចអូខេអាហ្នឹងគឺអត់តាន់ហើយពីច្រើនគឺគេពេញហើយអញ្ចឹងទាំងខ្ញុំទាំងបងប្អូនពេលខ្លះចុះបានពេលខ្លះចុះបានអីអញ្ចឹងបានមានតែអធិស្ឋានខ្ញុំតែងតែប្រាប់បងតាខ្ញុំទៅជួចចុះជួនមកថាគ្នា 100% ថាចុះបានទេគាត់ថាបើសិនជាខ្ញុំដាក់ច្បាប់ចុះអង្គុយចុចកុំព្យូទ័រពីច្រើនបានប៉ុន្តែគុំ 100% ដែរបាទបងប្អូនអញ្ចឹងវិធីដែលចុចបានគឺបងប្អូន log in ចូលមកនៅចាំកន្លែងសាលាចាំកន្លែងសាលានេះហើយម៉ោង 8:59 បងប្អូនត្រូវត្រៀមដល់ពេលគាត់ថាម៉ោង 9:00 ព្រឹកគាត់ថាយើងចាំមើលម៉ោងណាម៉ោងថា 9:00 ព្រឹកចុចលើឈ្មោះសាលាអូមកក្រុមចុចលើស៊ីនឆុងហើយចុចអូខេមកអញ្ចឹងគឺភាគច្រើនបានអញ្ចឹងភាគច្រើនបានប៉ុន្តែក៏មិន 100% ដែរតើឲ្យដល់គ្នាអញ្ចឹងមានប៉ុណ្ណឹងសង្កត់បងប្អូនអាចចុះឈ្មោះចូលរៀនបានហើយមួយទៀតបងប្អូនអាចចុះចូលរៀនបានបងប្អូនរៀនកម្រិត2ហើយធ្លាក់អញ្ចឹងបងប្អូនអាចទិញមេរៀនខាងខ្ញុំខាងខ្ញុំមានលក់មេរៀនកម្រិត2តាមសិស្សក្រសួងយើងមានពីកម្រិត4ដល់កម្រិត4តាមសិស្សក្រសួងណាខ្ញុំបញ្យលមេរៀនពាក្យវយាករណ៍សន្តិសុខបានវប្បធម៌ទេដើម្បីជំនួយបងប្អូនរៀនជាមួយក្រសួងឲ្យប្រឡងបានជោគជ័យព្រោះបងប្អូនខ្លះគាត់រៀន3ខែប្រឡងឡើងកម្រិតធ្លាក់អញ្ចឹងណាធ្លាក់ដល់ពេលធ្លាក់អញ្ចឹងគាត់ត្រូវរៀនម្ដងទៀតអញ្ចឹងរៀនម្ដងទៀតវាខាតពេលយើងអញ្ចឹងណាខាតពេលសម្រាប់យើងដូវីសាមួយទៀតសម្រាប់បងប្អូនដែលខ្លួនឯងខ្សោយពាក្យខ្សោយពាក្យនៅវិជ្ជាខ្ញុំមានសិស្សពាក្យនៅវិជ្ជានេះដែលបញ្យលរបស់ប្រែខ្មែរសម្រាប់បងប្អូនជំនួយផ្នែកពាក្យពួកខ្ញុំដកស្រង់ពាក្យពីសិស្សសាវែមកពីកម្រិត1ដល់កម្រិត4ហើយកម្រិត5កម្រិត6នៅក្នុងសិស្សនេះសិស្សនេះមានវិញ្ញាសាត្រៀមប្រឡងមេរៀនសង្គមកូរ៉េនិងពាក្យកម្រិត5កម្រិត6អញ្ចឹងបងប្អូនដែលត្រូវការរៀនដូវីសានៅក្នុងប្រឡងដូវីសាបងប្អូនអាចយកសិស្សពីនេះទៅសិក្សាបានហើយបងប្អូនយកទាំងពីរខ្ញុំមានចុះត្រាចុះផងដែរហើយវគ្គសិក្សាក៏អញ្ចឹងដែរបងប្អូនដែលសិក្សាជាមួយខាងខ្ញុំបងប្អូនរៀនប្រឡងដូវីសាបងប្អូនចុះ4វគ្គអីមកវគ្គតែ35ទេអញ្ចឹងបងប្អូនអាចរៀនទាំងពាក្យទាំងវេយ្យាករណ៍សន្ទនាសាប់អានរបស់ថករ៉េសម្រាប់រៀនដូវីសាបានតោះនេះហើយរៀនជាមួយខាងខ្ញុំខ្ញុំប្រឹក្សាជូនរាល់ចំណុចទាក់ទងនឹងមេរៀនក៏ដូចជាចំណុចទាក់ទងនឹងការដូវីសា7ជូនផងដែរក៏ដូចជាមានរៀបចំឯកសារជូនសម្រាប់បងប្អូនដែរគ្រប់បន្ទុក200ហើយចង់ដាក់ពាក្យដូវីសាខាងខ្ញុំមានរៀបចំឯកសារជូនក៏ដូចជានិយាយជាមួយតកែបងប្អូនជាមួយតកែជូនផងដែរដើម្បីបងប្អូនដាក់ដូវីសាបានជោគជ័យក្នុងការដូវីសា E9 ទៅ7ហ្នឹងណាតោះនេះ
អូខេយ៉ាងមានប៉ុណ្ណឹងអឺសៀវភៅដែលចុះឈ្មោះថ្ងៃស្អែកជូនពរចុះឈ្មោះបានទាំងអស់នេះសៀវភៅដែលត្រូវការសភៅវេយ្យាករណ៍និងសភៅវិញ្ញាសាត្រីប្រងដូវីសាអាចឆានមកកាន់ភ័យខ្លាំងណាស់អូថ្ងៃមុនមានបងប្អូនសួរថាលេខនេះថ្ងៃនេះខ្ញុំយកថាកាប់លេខមកទេព្រោះខ្ញុំដាក់នៅលើតុខ្ញុំសម្រាប់លៀបលេខនេះភរិយារបស់ខ្ញុំនិងខ្ញុំបាននាំមកប្រទេសកូរ៉េលេខដុកទ័រធីរ៉ាជាផលិតផលបកកូរ៉េទាំងនេះអញ្ចឹងខ្ញុំពោលថាចូលចិត្តលេខធម្មជាតិលៀបទៅមិនសូវធំខ្លាំងហើយគ្មានជាបកកាត់អញ្ចឹងអាចកំងលេខពីខាងភ័យរបស់ខ្ញុំឬក៏ភ័យក្រពីញារបស់ខ្ញុំភ័យភ័យរបស់ខ្ញុំឈ្មោះដុកទ័រធីរ៉ាអ៊ីនកូរ៉េអញ្ចឹងបងប្អូនអាចចូលកំងបានឬក៏ឆាតមកភ័យរបស់ខ្ញុំខាងខ្ញុំក៏មានភ័យរបស់ខ្ញុំគាត់ជួយតបជូនបញ្ញោជូនផងដែរតោះដល់នេះខ្ញុំសូមបងត្រូវការលេខក៏ដូចជាត្រូវការវាសាឆាតមកបានដោយសារខ្ញុំមានលើតុខ្ញុំដែរព្រោះខ្ញុំត្រូវលៀបដែរខែត្រជាក់ខែក្រោយក៏អាចលៀបបានដែរបងប្អូនគាត់ថាមិនឫព្រោះយើងមិនសូវមិនសូវលៀបមិនសូវជាប់តែប៉ុណ្្នឹងឯងអញ្ចឹងសូមអរគុណត្រូវការអាចឆាតមកភ័យបានអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ Jimmy Beer